ព្រះមហានគរដែលត្រូវបានព្រះមហាវីរៈសក្តិធិយវង្សមុនក្រោយព្រះអង្គបានចូលក្រុងគួននេះឡើងជាមួយនឹងមហាសេនាវីរៈទ័ពក្រុងយសោធៈបុរៈដើម្បីការពារដែនមហាអាណាចក្រខ្មែរនិងបន្សល់ទុកឲ្យជនរបស់ខ្មែរជំនាន់ក្រោយរក្សាអភិរក្សមកបាក់មួយនេះឲ្យគង់វង្សនិងបង្ហាញពីគម្លាតបានទៅបានគល់នៅវីរៈភាពជាមរណៈនិងព្រះបរមមក.